ក៏ជ្រាបសួរបាទបងប្អូនអ្នកគ្នាម្នាយអើយក្រើបើក្បាលវីដេអូមកក៏ដឹងតែជឿជាក់ដែរនេះមិនដឹងតែជឿជាក់ទូណាទូណីទេនេះជឿជាក់ដល់កជឿជាក់សឡប់តែម្ដងណា មិនដឹងជាស្ដូចទេអាលោកយើងក៏ចាប់ផ្ដើមចូលមកក្រោមហើយពូម៉ែបងប្អូនអ្នកគ្នាមុននឹងទូចេញដំណើរទូយើងក៏ចាប់ផ្ដើមថតលេងនៅខាងមុខផ្ទះអញ្ចឹងណានេះរយាយតែត្រឹមតែបានចេញទូពីផ្ទះហើយពូម៉ែបងប្អូនអ្នកគ្នាថតទូថតមកថតទូថតមកឡើងចង់ពេញម៉ែម៉ារីអស់ហើយនេះនេះស្ដេចចំណែនរកអាត្មាថតលឹះអុយទីទួញបានទេនេះស្ដេចចំណែនស្ដេចចំណែនដល់កហើយនេះនេះគេជឿជាក់គ្នាគេពីរនេះហើយឥឡូវក៏ចាប់ផ្ដើមមកយាយឡានចេញក្រៅហើយពូម៉ែបងប្អូនអ្នកគ្នារៀបនឹងចេញទូយើងក៏ភ្លេចនេះយកឡានទៅលាងយកឡានទៅអុយណាពូម៉ែបងប្អូនអ្នកគ្នាយើងក៏លាងខ្លួនឯងទៅលាងអុយរាំងស្អាតគ្រឿនអញ្ចឹងណាភ្លេចយកឡានទៅលាងភ្លេចឡើងឈឹងពូម៉ែបងប្អូនអ្នកគ្នាបន្ទាប់ពីការរងចាំឡានអាយ៉ែចេញមកពីក្នុងផ្ទះយើងក៏មិនភ្លេចទេជាមួយនឹងការស្អាតថតរូប selfie នេះយើងមិនភ្លេចអុយសោះយើងមិនភ្លេចជាដាច់ខាតគឺភ្លេចគឺភ្លេចមិនបានទេឥឡូវយើងក៏ចាប់ផ្ដើមមកដល់ផ្ទះបងមួយទៀតហើយយកកាត់ទូជាមួយដែរឥឡូវយើងក៏ចាប់ផ្ដើមចេញទូមែនទេហើយបងប្អូនអ្នកគ្នានិយាយតែពីថាឡើងឡានភ្លាមក៏ចាប់ផ្ដើមថតរូបទៀតហើយពូម៉ែបងប្អូនអ្នកគ្នានេះថតរូបនេះប្រកួតប្រជែងគ្នារណាស្អាតជាងរណាអញ្ចឹងណានេះនេះ គេចាប់ផ្ដើមតែអួតតែគេស្អាតជាងអញស្អាតជាងអញ្ចឹងចោះហ្នឹងណាឥឡូវយើងក៏ចាប់ផ្ដើមចេញទៅនៅទូហើយពូម៉ែបងប្អូនអ្នកគ្នានេះទិដ្ឋភាពតាមផ្លូវពូម៉ែបងប្អូនអ្នកគ្នាស្រស់ស្អាតមែនទេនេះរយាយតែពីថាយូរយូរបានដើរលេងភ្លូឆ្ងាយម្ដងមែនអូយម៉ាណាយអើយស្រស់ស្រាយតែតើនេះស្លាស់មុខស្លាស់មើលឡើទិដ្ឋភាពតាមផ្លូវនេះឃើញហើយគួរឲ្យចង់ច្រៀងតែម្ដងណាពូម៉ែបងប្អូនអ្នកគ្នានេះស្នាងអើយខ្ញុំមិនចេះច្រៀងបើសិនតែអាត្មាចេះជាងអាត្មាជាងឲ្យស្ដាប់អើយបងប្អូនអ្នកគ្នាម្នាយអើយនេះដល់ពេលកដាភ្លូក៏ចាប់ផ្ដើមដេកទាំងមួយដេកទាំងពីរអស់ហើយនេះចាប់ផ្ដើមអស់កម្លាំងនោះអស់កម្លាំងមានអស់កម្លាំងស្ដូចទេពូម៉ែបងប្អូនអ្នកគ្នាអស់កម្លាំងនឹងការថតរូប selfie ចេញមកពីផ្ទះច្រើនពីរនោះដល់ពេលនេះទៅក៏មានអុយដល់ពេលកដាភ្លូក៏ភ្លូទៅឆ្ងាយពេកក៏មានអុយចាប់ផ្ដើមដេកទាំងមួយដេកទាំងពីរហើយនេះស្មោកពេញតែលឺឡាននេះឯងពូម៉ែបងប្អូនអ្នកគ្នាជិះដល់ពេលកដាភ្លូក៏មានអុយម្នាយអើយនេះឡានលឺក្រេកក្រកក្រេកក្រកយើងក៏ចាប់ផ្ដើមឈប់ពាក់កដាភ្លូសិនដើម្បីមកមើលឡានប៉និតឡានប៉ុន្តែយើងមានជាងណាប៉ុន្តែយើងចេះឈប់មើលទៅណាឈប់មើលតាមការជាក់ស្ដែងទៅនេះគេថាគេជាងគេអើយបងប្អូនអ្នកគ្នានេះគេថាគេជាងគេគេខំប៉និតទូប៉និតមកប៉និតទូប៉និតមកអូគេថាក្លែងតនេះក្តៅក្លែងតនោះក្តៅតាមពិតគេមិនមានជាងប៉ុន្តែគេយូរមុខយូរមើលណាបន្ទាប់ពីយើងមើលឡានអស់ការសង្ស័យហើយយើងក៏ចាប់ផ្ដើមចេញដល់នៅទៅមុខទៀតហើយពូម៉ែបងប្អូនអ្នកគ្នាភ្លូនៅឆ្ងាយទៅទៀតណាពូម៉ែបងប្អូនអ្នកគ្នានេះមិនទាន់ដល់ពាក្យកដាភ្លូទេឥឡូវយើងក៏ចាប់ផ្ដើមនេះឈប់ទិញទឺឈប់ទិញនេះភេទតិចសិនដើម្បីធ្វើឲ្យតិចជើតពូម៉ែបងប្អូនអ្នកគ្នាថ្ងៃនេះក្តៅក្តៅយកតែមានទេតែហ្មងណាពូម៉ែបងប្អូនអ្នកគ្នាមកដើរលេងចាំថ្ងៃក្តៅពូម៉ែបងប្អូនអ្នកគ្នានេះក្តៅក្តៅយកតែមានទេតែហ្មងនេះបន្ទាប់ពីរោងចាំនេះគេនេះចូលកតបទឹកយើងក៏មិនភ្លេចទេជាមួយនឹងការ selfie ថតរូបនេះឥឡូវយើងក៏ចាប់ផ្ដើមចេញទៅនៅតមុទៀតហើយពូម៉ែបងប្អូនអ្នកគ្នានេះភ្លូនៅឆ្ងាយភ្លូនៅវែងឆ្ងាយទៀតណាមិនទាន់ដល់ពាក្យកដាភ្លូផងនេះ និយាយពីថាយូរយូរបានដើរម្ដងណាពូម៉ែបងប្អូនអ្នកគ្នាដើរជាតិជាតិអង្គើទេទៅតែដើរភ្លូឆ្ងាយចេះអីបានលយបានអែមពូម៉ែបងប្អូនអ្នកគ្នាឥឡូវយើងក៏ចាប់ដើមដេកទៀតហើយពូម៉ែបងប្អូនអ្នកគ្នានេះអត់រងួយអត់អុយទៀតហើយនេះដល់ពាក្យកដាភ្លូក៏ចាប់ដើមដេកម្សាទៀតហើយពូម៉ែបងប្អូនអ្នកគ្នាត្រឹមតែបានដល់នឹងដេកប្រហែលត្រឡប់ទេនេះដេកបានពីរសាហើយពូម៉ែបងប្អូនអ្នកគ្នាមួយមួយស្មោកទាំងពេញតែលឺឡានអេមិនទៅពីបន្ទាប់ពីដេកក្រកដេកក្រក3 4សាស្វាងមានកម្លាំងហើយម្នាយអើយនេះដូចគេនឹងសារពើរមានចេះឯងពូម៉ែបងប្អូនអ្នកគ្នារាយរាប់ប្រាប់អារឿងថ្ងៃមុនដែលខ្យល់ខ្លាំងនៅពូម៉ែបងប្អូនអ្នកគ្នាដូចគេនឹងសារពើរមានតើហេតុការណ៍ចេះឯងលេខប្រាប់បងប្អូនតាមពីក្បាលវីរអូដបូហ្នឹងថ្ងៃនេះយើងមកដើរលេងនៅប៉យប៉ែតផងយើងមកឡើងផ្ទះបងនៅប៉យប៉ែតផងជ្រុលជាមូហើយមួយសរុបតែហ្មងទូឥឡូវយើងក៏ចាប់ផ្ដើមដល់កលេងហើយពូម៉ែបងប្អូនអ្នកគ្នាយើងក៏ចាប់ផ្ដើមរាកទាកស៊ូរាកទាកគ្នាទៅវិញទៅមូតែមូតាំងមូម៉ានអុយមូម៉ាននេះឥឡូវយើងក៏ចាប់ផ្ដើមនេះហើយពូម៉ែបងប្អូនអ្នកគ្នានេះដល់កលែងទីតាំងយើងក៏ចាប់ផ្ដើមរកកលែងងូចទឹកងូចអុយនេះឃើញខ្នោផ្លែល្អពេកយើងក៏ថតអុយបងប្អូនមើលទូមីផ្លែល្អឡើងពូម៉ែបងប្អូនអ្នកគ្នាដើមទូចតែប៉ុន្តែផ្លែច្រើនឡើងឥឡូវយើងក៏ចាប់ផ្ដើមហូបបាយហូបទឹកសិនហើយបងប្អូនអ្នកគ្នានេះមកតាំងពីផ្ទះមិនទាន់បានហូបបាយមិនទាន់បានហូបទឹកនេះក្លៀនចំណាប់យ៉ាងនេះអូគោពោះឡើងក្រោយក្រោយនៅពូម៉ែបងប្អូនអ្នកគ្នាត្រឹមតែបានមកដល់នៅឥឡូវយើងក៏ចាប់ផ្ដើមហូបបាយសិនហើយនេះឆាក្តៅសាច់ទាពូម៉ែបងប្អូនអ្នកគ្នាចងាញ់ចងាញ់ចំណាប់យ៉ាងឥឡូវយើងក៏ចាប់ផ្ដើមនេះហូបបាយរួចអស់ហើយបងប្អូនអ្នកគ្នាយើងក៏ទឹករួចអស់ហើយក៏មានអុយមកស្ដាប់អ៊ំខ្ញុំក៏រយម្ដងក៏ថាជិះឡានមកពីចងាយមានអុយម្នាយអើយក៏ថាចំអាឡានចង្អៀតក៏មានអុយពិបាកជិះឡើងស្ដាប់កាត់ហើយឡើងកន្សត់ម្នាយអើយឡើងចង់ស្រក់ទឹកថ្មីនៅពូម៉ែបងប្អូនអ្នកគ្នាឥឡូវយើងក៏ដល់ម៉ោងរៀបចំផ្លែឈើបាយសឡសូត្រមន្តឡើងផ្ទះហើយពូម៉ែបងប្អូនអ្នកគ្នានេះរៀបចំឡើងស្អាតបាតហើយពូម៉ែបងប្អូនអ្នកគ្នានេះបើអូននេះវិញអូនម៉ាប់នេះវិញក៏ឈូនតែចាំតែមើលផ្លែឈើថារណាយករណាអុយខ្លាយរណាគេលួចរណាគេអុយណាយីរយាយលេងទៅណាពូម៉ែបងប្អូនអ្នកគ្នាអាត្មារយាយលេងតែ រយាយឲ្យតែបានសើចទៅណាពូម៉ែបងប្អូនអ្នកគ្នាមុននឹងលោកអាចារ្យសូត្រខ្ញុំក៏ជឿជាក់ទៀតហើយពូម៉ែបងប្អូនអ្នកគ្នាចាប់ផ្ដើម selfie ទៀតហើយមិនភ្លេចទេអារឿងការ selfie សែលអូលោកក៏ដល់ម៉ោងដល់វេលារៀបចំសូត្រមន្តមែនទេហើយបងប្អូនអ្នកគ្នាមានទាំងយាយយាយតាអាចារ្យមកជុំគ្នាអស់ហើយបងប្អូនអ្នកគ្នាដើម្បីសូត្រមន្តឡើងផ្ទះនឹមលៀបនឹមចៃនឹមសេរីសួស្ដីចូលផ្ទះណាពូម៉ែបងប្អូនអ្នកគ្នាឲ្យរស់ស៊ីមានបានហេងហេងតិចតិចតិជុំរស់ស៊ីចេះតែមានបានឡើងឡើងហេងហេងទូមុទៀតយីម្នាយអើយនេះអាត្មារយាយនេះដូចអ្នកតាអាចារ្យសូត្រមន្តឡើងផ្ទះតែឯងពូម៉ែបងប្អូនអ្នកគ្នានេះដូចបេះបឺតនេះដូចតាអាចារ្យសូត្របេះបឺតនេះយីឥឡូវយើងក៏ចាំក៏ចាប់ដើមមកមើលត្រីអាំងម្ដងពូម៉ែបងប្អូនអ្នកគ្នាត្រីអាំងត្រៀមអ្នកទូពេលរងាចណាពូម៉ែបងប្អូនអ្នកគ្នាធំធំមែនទេឥឡូវក៏ដល់ពេលរងាចហើយពូម៉ែបងប្អូនអ្នកគ្នាគេរៀបចំអ្នកតុរៀបចំអុយដើម្បីទទួលភ្ញៀវអើយពូម៉ែបងប្អូនអ្នកគ្នាឥឡូវពេលរងាចក៏មកចាប់ដើមមកដល់ដែលពូម៉ែបងប្អូនអ្នកគ្នាចាប់ដើមឡើងតុអើយពូម៉ែយើងក៏ចាប់ដើមមកបដើបដើហើយពូម៉ែបងប្អូនអ្នកគ្នានេះមុខមហូបយើងពូម៉ែបងប្អូនអ្នកគ្នាគួរឲ្យចង់ញ៉ាំគួរឲ្យចងាញ់តែម្ដងណាពូម៉ែបងប្អូនអ្នកគ្នានេះមុននឹងឡើងតុឡើងអុយយើងក៏ចាប់ដើមថតរូប selfie សិនណាពូម៉ែបងប្អូនអ្នកគ្នាម្នាយអើយដូចចាប់ក្តាមដាក់ចអេចអេងសំខាន់ណាថតអុយគេហើយនេះត្រូមាត់គេទៀតគេថាថតមិនស្អាតអុយមិនស្អាតណាពូម៉ែបងប្អូនអ្នកគ្នាពិបាកយកតែមានទៀនតែម៉ងណាពូម៉ែបងប្អូនអ្នកគ្នាមិនងាយស្រួលទេថតអុយគេណាគេជួនកាលនេះថតអុយគេមិនស្អាតគេក៏ថាអុយយើងទៅណាពូម៉ែបងប្អូនអ្នកគ្នា ឥឡូវយើងក៏ចាប់ផ្ដើមនេះហូបបដើបដើហើយបងប្អូនអ្នកគ្នានេះកម្មវិធីកាន់តែរំកិលទៅមុខហើយបងប្អូនអ្នកគ្នាឥឡូវយើងក៏ចាប់ផ្ដើមមើលគេបដើអុយបដើណាពូម៉ែបងប្អូនអ្នកគ្នាកម្មវិធីនេះនៅប៉ោយប៉ែតណាពូម៉ែបងប្អូនអ្នកគ្នាកម្មវិធីលើមផ្ទះបងនៅប៉ោយប៉ែតណាឥឡូវយើងក៏ចាប់ផ្ដើមមុខមហូបមកមុខទៀតហើយពូម៉ែបងប្អូនអ្នកគ្នានេះសាច់ជ្រូកបំពងសាច់ជ្រូកអុយណាពូម៉ែបងប្អូនអ្នកគ្នាចាប់ផ្ដើមហៅគ្នាហៅគ្នាជលកែវជួលអុយហើយដល់ម៉ោងនេះគឺដល់ម៉ោងនេះធ្លាក់ថ្មីទីទីហើយពូម៉ែបងប្អូនអ្នកគ្នាមិនដឹងរណាធ្លាក់ខ្លះមិនដឹងរណាមិនធ្លាក់ទេដឹងតែអាត្មាធ្លាក់ហើយពូម៉ែបងប្អូនអ្នកគ្នាមិនធ្លាក់ស្ដុយទេណាពូម៉ែបងប្អូនអ្នកគ្នាប្រយ័ត្នច្រឡំពូម៉ែបងប្អូនអ្នកគ្នាធ្លាក់ថ្មីព្រោះអីណែ ដាក់រៀងជ្រុលដេលពូម៉ែបងប្អូនអ្នកគ្នារៀងសំណំគួសមហើយតាំងពីរងាចមកណាពូម៉ែបងប្អូនអ្នកគ្នា ចេះតែជួលទូជួលម៉ូជួលទូជួលម៉ូណាឥឡូវវេលានេះម៉ូនេះក៏ចាប់ផ្ដើមធ្លាក់ថ្មីហើយពូម៉ែបងប្អូនអ្នកគ្នាដាក់ជ្រុលដេលនោះពូម៉ែបងប្អូនអ្នកគ្នាមានដាក់តិចតិចណានេះមិនដឹងចតចាប់រណារណីខ្លះទេកុំប្រកែប្រកាន់ណាពូម៉ែបងប្អូនអ្នកគ្នានេះបងក៏ថាកុំថតចាប់ត្មាតកុំថតចាប់ត្មាតប៉ុន្តែអត់ងាកមុខចេញទេគាត់រយែតែចោះអេតាមពើនោះចង់ចាប់ដេលមើលទូ ឥឡូវកម្មវិធីយើងក៏ចាប់ដើមរំកិលកាន់តទូមុខហើយពូម៉ែបងប្អូនអ្នកគ្នាជាតិចប់កម្មវិធីមែនទេហើយបងប្អូនអ្នកគ្នាឥឡូវយើងក៏ចាប់ដើមដូរតុមួយទៀតហើយនេះចាប់កម្មវិធីហើយពូម៉ែបងប្អូនអ្នកគ្នាចាប់ដើមដូរតុអានេះតុចុងក្រោយណាវីរ៉ូអាត្មាមានតែប៉ុណ្ណេះទេពូម៉ែបងប្អូនអ្នកគ្នាជម្រាបលាបាយបាយ។